សូមជម្រាបសួរអាយដាមនឹងអាយដាមឃើញថាថ្ងៃនេះយើងទទួលបានសមិទ្ធផលជាប្រវត្តិសាស្ត្រថ្មីមួយទៀតក្នុងយុគសម័យនៃការដឹកនាំរបស់សម្តេចតេជោហ៊ុនសែនគឺស្ពានឆ្លងទន្លេមេគង្គប្រវែងជាង1គីឡូហើយនឹងបើកការដ្ឋានសាងសង់ផ្លូវជាង100គីឡូទៀតដែលមិនធ្លាប់មាននៅតំបន់នេះអញ្ចឹងខ្ញុំចង់ឲ្យអាយដាមជួយបញ្ជាក់បន្តិចដែរថាស្ពាននិងផ្លូវតភ្ជាប់កន្លែងនេះវាឆ្លើយតបជាប្រយោជន៍អីយ៉ាងម៉េចសម្រាប់ប្រជាពលរដ្ឋរបស់យើងក៏ដូចជាសម្រាប់សេដ្ឋកិច្ចជាតិយើងទាំងមូលតែម្ដងអាយដាមបាទទី1ការតភ្ជាប់រវាងខេត្តត្បូងឃ្មុំនិងខេត្តកំពង់ចាមនេះតាមរយៈស្ពានស្ទឹងត្រង់ក្រូចឆ្មារនេះសំខាន់ណាស់ដោយសារពីដើមវាជាប្រឆ្លងតាមសាឡាងឆ្លងតាមទូកវេទនីណាស់យុបប្រលប់ឆ្លងមិនបានទេឥឡូវស្ពាននេះធ្វើហើយគឺថាចង់ឆ្លង24ម៉ោងក៏បានដែរក្នុងមួយថ្ងៃអត់មានបង់លុយទេដូចជាតំណាក់តំណងរវាងខេត្តទាំងពីរនេះគឺតំណាក់ទៅបានលឿនប្រជាប្រដ្ឋទូទាំងប្រទេសក៏ចំណេញសុំទឹកនេះដោយប្រើស្ពានផងនេះផងដែរផ្លូវយើងគឺផ្លូវតភ្ជាប់រហូតដល់ចំការលើតឡោស្រុកកំពង់ភ្លុំដើម្បីដឹកកសិផលដឹកកសិកម្មធ្វើដំណើរងាយស្រួលកាត់បន្ថយពេលវេលាកាត់បន្ថយចំណាយសំខាន់ណាស់គឺប្រព័ន្ធឡូជីស្ទីករបស់យើងប្រព័ន្ធបត្យកលាគ្នានេះធ្វើឲ្យសេដ្ឋកិច្ចជាតិយើងមានការរីកចម្រើនហើយសំខាន់ណាស់ក្នុងការធ្វើផ្លូវនៅស្ពានបាទអាយអាដាមយើងឃើញថាឥឡូវនេះយើងដោយសារតែកូវីដហ្នឹងរយៈពេល2ឆ្នាំហើយឃើញថាគម្រោងមួយចំនួនត្រូវអាក់ខានដូចជាស្ពាននេះត្រូវនឹងក្រមនឹងសម្ពោធនឹងទាំងពីម្លងពេលចូលឆ្នាំអីម៉េះប៉ុន្តែក៏ត្រូវបានអាក់ខានទៅដោយសារកូវីដប៉ុន្តែមកដល់ពេលនេះយើងឃើញថាស្ថានភាពរៀងធូរស្បើយឡើងវិញហើយរឿងកូវីដហ្នឹងអញ្ចឹងមានគម្រោងអីខ្លះទៀតដែលយើងក្រមនឹងសម្ពោធដាក់ឲ្យប្រើប្រាស់ក៏ដូចជាបើកការដ្ឋានដើម្បីបន្តសាងសង់នឹងអាយដាមបាទគម្រោងក្រោយពីសម្ពោធស្ពានស្ទឹងត្រង់ក្រូចឆ្មារផ្លូវ 76C នៅថ្ងៃទី6ខែ12សម្ដេចនឹងអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ផ្លូវការផ្លូវជាតិ11ពីអ្នកលឿងទៅផ្លូវលេខ7នៅថ្ងៃទី10ខែមករាសម្ដេចសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការផ្លូវពីបាត់ដំបងទៅសរសៃសុភ័ណ្ឌដែលយើងបានពង្រីកពី2កន្លងទៅ4កន្លងណានៅថ្ងៃទី7ខែកុម្ភៈសម្ដេចអញ្ជើញសម្ពោធដាក់ប្រើប្រាស់ផ្លូវការផ្លូវពីក្រចេះទៅ93គីឡូម៉ែត្រទៅខេត្តសិនត្រែងអាហ្នឹងថ្ងៃទី7នៅថ្ងៃទី14សម្ដេចសម្ពោធដាក់ប្រើប្រាស់ផ្លូវការស្ពាន7 2នៅផ្លូវលេខ11 5នៅផ្លូវ73ដែលជាជំនួយអសម្ងរបស់ជប៉ុននៅថ្ងៃ2ខែ3សម្ដេចសម្ពោធដាក់ប្រើប្រាស់ផ្លូវការផ្លូវលេខ3ពីរវងមូលចោមចៅទៅកំពតនេះការងារដែលត្រៀមនឹងសម្ពោធដាក់ប្រើប្រាស់ជាផ្លូវការចំពោះការសាងសង់នៅពេលអនាគតគឺយើងមានគម្រោងច្រើនណាស់ដែលបានចុះលេខាលើការសាងសង់កិច្ចសន្យាហើយដូចជាផ្លូវ41តភ្ជាប់ផ្លូវលេខ4មកផ្លូវលេខ3ផ្លូវ31តភ្ជាប់ពីបែកគូទៅកំពង់ត្រាចផ្លូវលេខ3ពីកែបមកកំពតហ្នឹងយើងលេខ33ផ្លូវពីស្គុនមកកំពង់ចាមពង្រីកពី2កន្លងទៅ4កន្លងក៏បានចុះកិច្ចព្រមព្រៀងសាងសង់ដែរស្ពានឆ្លងទន្លេមេគង្គនៅក្រចេះក៏បានចុះកិច្ចព្រមព្រៀងដែរត្រៀមតែប្រាក់កម្ចីពេលក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកទៅចរចាលោកចុះលិការលើប្រាក់កម្ចីយើងអាចបើកការរដ្ឋានបានសប្តាហ៍ថ្ងៃនេះគម្រោងមួយចំនួននៅតែដំណើរការដដែលដូចជាផ្លូវជាតិលេខ2លេខ22ផ្លូវលេខ5ពីព្រៃក្តាមទៅក្លៀរំអមរហូតដល់បាត់ដំបងហើយបន្តិចទៀតគឺពីស្រីសុភ័ណ្ឌទៅប៉ោយប៉ែតផ្លូវលេខ10របស់យើងផ្លូវលេខ10ពីសំឡូតទៅកោះកុងកំពុងតែសាងសង់ផ្លូវក្បាត់ក្រុងទី3កំពុងតែសាងសង់ផ្លូវ48ពីស្រែអំបិលទៅកោះកុងនឹងបើកការដ្ឋាននៅដើមឆ្នាំ2022កមុខនេះ148ម៉ែត្រក្នុងនោះ25គីឡូម៉ែត្រសំទុះ140គីឡូម៉ែត្រ25គីឡូម៉ែត្រ4កន្លែងពង្រីកពី2កន្លងទៅ4កន្លងពី2ទៅ4កន្លងដូច្នេះច្រើនណាស់មួយទៀតស្ពានមួយទៀតដើម្បីបញ្ជាការកកស្ទះកាត់បន្ថយការកកស្ទះនៅស្ពានព្រះមេរីវង្ស
យើងបានសិក្សាស្ពានទៅចាក់អង្រែក្រៅមួយទៀតប្រេកប្រាដើម្បីតបជាប់នៅផ្លូវ60នេះកុំអោចកកស្ទះនៅជួយចង្វាៅស្បាអំពើច្រើនពេកអញ្ចឹងយើងក៏បានសិក្សាលើស្ពាននឹងមួយដែរបាទណាច្រើនណាបាទឃើញថាថ្ងៃនេះយើងសពោតផ្លូវនឹងបើកការសពោតស្ពាននឹងបើកការឋានផ្លូវដែលជាកម្ចីហេរ៉ាញ់ប្រទានពីខាងចិនហ្នឹងកូវីដគឺថាវាប៉ះពាល់ទាំងកម្ពុជាយើងក៏ចិនក៏គេមានប៉ះពាល់សេដ្ឋកិច្ចដែរតែកម្រងផ្លូវដែលបានសិក្សាហើយហ្នឹងវាមានប៉ះពាល់តែចិនគេមានប្រាប់ថាកម្រងនេះត្រូវសុំពាជ្ញាសិនឬក៏អីសិនអីយ៉ាងម៉េចដែរឯដល់មកដល់ពេលនេះយើងខ្ញុំគេថាកម្រងថាខ្ញុំលើកទាំងប្រមាណហ្នឹងគេថាសរុបមានបានឯកគ្នាពីមុនមកហើយត្រៀមតែចុកកិច្ចព្រមព្រៀងប្រាក់កម្ចីទេมันមានតែអូសិក្សាចប់ឥឡូវសុំលើកក្នុងមួយឆ្នាំពីរឆ្នាំអត់មានទេកម្រងដែលលើករាយការណ៍ជូនអំបញ្ញមាននេះគឺថានឹងត្រៀមបើកការដ្ឋានសាងសង់តាមការគ្រោងទុកដោយមានការបញ្ជាទេប៉ុន្តែបញ្ហាខ្លះការដ្ឋានខ្លះក៏មានអ្នកធ្វើការលោកកើតកូវីដចាំមានយឺតយ៉ាវបន្តិចនឹងសៀមរាបក៏មានខ្លះក៏មានយឺតយ៉ាវបន្តិចឯងខ្លះផ្លូវខ្សែមួយចំនួនផ្លូវលេខ2ឬ22មានការយឺតយ៉ាវបន្តិចដែរអាហ្នឹងយើងប៉ិតគឺថាមានការយឺតយ៉ាវបន្តិចដូច្នេះយើងខ្ញុំខិតខំជំរុញយ៉ាងណានេះខិតខំតាមឲ្យទាន់វិញតាមឲ្យទាន់នៅផ្លូវដែលយឺតយ៉ាវដោយសារកូវីដផងដោយសារការជំនួយការបានល្អពីមុនមកខ្ញុំចង់បានការវាយតម្លៃពីឯកឧត្តមបន្តិចដែរព្រោះថាហេដ្ឋារចនាសម្ព័ន្ធផ្លូវនិងស្ពានរបស់យើងនេះគឺថាច្រើនណាស់ដែលយើងទទួលបានការគ្រប់គ្រងពីចិនហ្នឹងអញ្ចឹងខ្ញុំចង់បានការវាយតម្លៃរបស់ឯកឧត្តមថាចំណងមិត្តភាពរវាងកម្ពុជាចិនហ្នឹងវាបានឆ្លើយតបយ៉ាងម៉េចទៅដល់វិស័យហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសកម្ពុជារបស់យើងខ្ញុំសូមជម្រាបថាបើអត់មានការផ្ដល់នៅប្រាក់កម្ចីសម្បទានដល់ច្រើនកុះកោប្រជិត3000លានដុល្លារសហរដ្ឋអាមេរិកដើម្បីមកកសាងផ្លូវ29ខ្សែស្ពាន9សប្តាហ៍នេះយើងមិនអាចធ្វើដំណើរជុំវិញប្រទេសជាតិយើងបានទេបើអត់មានការចូលរួមគឺថាសប្តាហ៍ការតភ្ជាប់រវាងរាជធានីភ្នំពេញទៅទីរួមខេត្តពីទួលរួមខេត្តមួយទៅទីរួមខេត្តមួយគឺមិនទាន់អាចតភ្ជាប់ដោយផ្លូវកៅស៊ូនៅឡើយទេបើគ្មានការចូលរួមផ្តល់ថវិកានៅទីនដ៏ច្រើនលើសលប់ពីមិត្តចិនរបស់យើងប៉ុន្តែក្រៅពីនោះក៏មានមិត្តបរទេសផ្សេងទៀតមិត្តរបស់យើងដូចជាជប៉ុនចៃកាដូចជាកូរ៉េមិត្តថៃក៏ផ្ដល់ប្រាក់ចំណេញមួយចំនួនដើម្បីមកកសាងផ្លូវ67ឧទាហរណ៍កូរ៉េផ្លូវលេខ48ឧទាហរណ៍ណាក៏លោកជួយអញ្ចឹងណាមិត្តជប៉ុនយើងផ្លូវជាលេខ5ផ្លូវជាលេខ1ស្ពានទូបាសាស្ពានគីសូណាលក្ខណៈគឺធានាគេពិភពលោកត្រីអពរអាស៊ីគ្រប់ទាំងអស់ដូច្នេះក៏មានការលើកឡើងចោទប្រកាន់ថាខ្មែរយើងគឺថាយកតែថវិកាពីចិនមិនមែនទេសូមជម្រាបច្បាស់ថាថវិកាឲ្យតែផ្ដល់មកគ្មានលក្ខខណ្ឌការប្រាក់សំរុំអាចទទួលបានគឺរដ្ឋាភិបាលយើងទទួលណាពីចិនពីជប៉ុនពីកូរ៉េទានាគេពិភពលោករៀងអពតអាស៊ីមកពី World Bank លក្ខណៈពី World Bank ពីពិភពលោកវិញប៉ុន្តែមកពីមិត្តជិតខាងទៀតណាមិត្តថៃលក្ខណៈយើងមិនដែលបដិសេធទេឲ្យតែការប្រាក់ត្រឹមត្រូវហើយគ្មានលក្ខខណ្ឌបាទ